លីនសៅម៉ាស្រឡាំងកាំងពេលដឹងសួវិចិត្រសុំប្រពន្ធឡើងសួវិចិត្រអត់ខ្វល់ពីការទំលាយរបស់នារីម្នាក់អះអាងខ្លួនជាអតីតប្រពន្ធសួវិចិត្រត្រិនប្តីសុំលែងលះនៅពេលនេះកើតមានចំពេលដែលតារាហងមាសរូបនេះកំពុងតែរៀបចំបាកហាងផឹកស៊ីនៅផ្ទះផ្ទាល់ខ្លួនរបស់លោកនៅសង្កាត់ស្នោខណ្ឌកំបូលរាជធានីភ្នំពេញដែលបញ្ជាក់ថាលោកមានជីវភាពកាន់តែធូរធារខណៈលោកវិចិត្រក៏តែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយតារារួមទ្រនំកញ្ញាលីនសៅម៉ាផងដែររហូតគេសង្ស័យថាពួកគេជាគូស្នេហ៍ទៀតផងប៉ុន្តែគេជឿថាក្រោយអតីតប្រពន្ធបង្ហាញរូបរាបការនិងថាត្រូវសួរវិចិត្រសុំលែងលះនេះមិនត្រឹមតែអ្នកលេងបណ្ដាញសង្គមទេដែលភ្ញាក់ផ្អើលសូម្បីតែសោមាផ្ទាល់ច្បាស់ជាស្រឡាំងកាំងជាងគេជាមិនខានព្រោះបរិះដែលនាងទុកចិត្តបំផុតជិះរថយន្តតែ2នាក់ដោយគូសង្សារនោះតាមពិតធ្លាប់មានប្រពន្ធនិងកូន2នាក់ទៅហើយក្នុងវ័យ31ឆ្នាំនិងធ្លាប់ច្រៀងនៅ Sky Bar ជាច្រើនឆ្នាំនៅក្រុងពោធិ៍សាត់លោកសួវិចិត្របានវិវត្តខ្លួនមកធ្វើជាថៅកែវិញម្ដងដោយថ្មីថ្មីនេះលោកអះអាងថាបើកហាងផ្ទួនខ្លួននៅខាងក្រោយវត្តភ្នែកសំពលីនៅសង្កាត់ស្នោខណ្ឌកំបូលរាជធានីភ្នំពេញតារាធ្លាប់មានប្រវត្តិកំសត់រូបនេះថាហាងខ្លួនពេលព្រឹកមានលក់បាយគុយទាវនិងកាហ្វេខណៈពេលល្ងាចបើកជាផាប់មានតន្ត្រីបែនហើយលោកជាអ្នកច្រៀងឲ្យភ្ញៀវស្ដាប់តែម្ដងទោះជាយ៉ាងណាលោកមិនប្រាប់ថាការចេញរកស៊ីដំបូងនេះប្រៅដើមទុនអស់ទឹកប្រាក់ប៉ុន្មានឡើយតែមិត្តរួមអាជីពបានសាទរចំពោះការរីកចម្រើនរបស់លោកនៅពេលនេះដែលមានផ្ទះរួមនៅនឹងរថយន្តជិះផ្ទាល់ខ្លួនខុសពីអតីតកាលដែលរកតែខ្ទមជ្រោកមិនបានគួរបញ្ជាក់ថាសួរវិចិត្រជាម្ចាស់ពាន Beat the Best រដូវកាលទី1ច្រៀងនៅហងមាស4ឆ្នាំហើយនិងជាញឹកញាប់តែងតែបង្ហាញភាពសិតល្មួតជាមួយកញ្ញាលីនសៅម៉ាម្ចាស់ពាន Beat the Best រដូវកាលទី2រហូតត្រូវបានគេសង្ស័យថាពួកគេជាគូស្នេហ៍ទៀតផងព្រោះពេលខ្លះលោកវិចិត្រទៅលេងសៅម៉ាទាំងយប់អត្រាតទាំងនាងរស់នៅម្នាក់ឯងហើយគិតតែពីចង់ចូលទៅដេកលេងនៅបន្ទប់នាងបើទោះជាសីមាប្រឆាំងដាច់ខាត់ក៏ដោយប៉ុន្តែតាក់ទងរឿងនេះសៅម៉ាត្រូវប្រាប់ថាគ្មានអ្វីស៊ីចម្រាយជាមួយសិស្សច្បងទៅវិញប្រភពថាពេលផាប់នោះដំណើរការលោកវិចិត្រក៏ត្រូវឲ្យសៅម៉ាទៅសាកសម្លេងនៅហាងលោកដើម្បីឲ្យភ្ញៀវឆាប់ស្គាល់ផងដែរសួរវិចិត្រជាតារាសម្លេងធ្ងន់និងអាចច្រៀងបានគ្រប់ទម្រង់ហើយលោកត្រូវបានគេចាប់អារម្មណ៍តាំងពីមុនលើកពៀនម្លេះតាមរយៈការច្រៀង cover បទល្បីៗបង្ហោះនៅលើ YouTube ដូចជាបទលោកគោយន្តជាដើមមិនមែនចេះតែច្រៀងមួយមុខទេតារាហងមាសរូបនេះមានជំនាញខាងវិស្វកម្មអគ្គិសនីមានបងប្អូន3នាក់ស្រី2ប្រុស1លោកជាកូនច្បងស្រុកកំណើតនៅភូមិថ្នោតជប៉ុនឃុំរលៀបស្រុកសំពៅមាក់ខេត្តពោធិ៍សាត់ក្នុងគ្រួសារមួយជាអ្នកលក់នំបញ្ជុកប្រភពថាក្រៅពីលោកសួរវិចិត្រក៏មានតារាហងមាសមួយចំនួនទៀតបានចេញមកបើកហាងរកស៊ីផ្ទាល់ខ្លួនដែរនៅពេលថ្មីៗនេះដូចជាលោកវ៉ាន់ផលីនិងមាសមុនីរាជលោកសាត់គោអាំងខណៈដែលលោកខុនវត្ថាលោកស្បែកជើងជាដើមសម្រាប់លោកវិចិត្រខែឲ្យមានផ្ទះឡាននិងហាងអ្វីដែលលោកត្រូវធ្វើបន្ទាប់នោះគឺការប្រពន្ធដែលតាមព័ត៌មានថាតារាសម្បូរស្រអែមរូបនេះពេញចិត្តសិស្សបងលីនសៅម៉ាប៉ុន្តែដោយសារតែលីមតិចម៉ាំងហាក់ដូចជាចាប់អារម្មណ៍ស្នេហ៍សៅម៉ាដែរទើបធ្វើឲ្យលោកនៅទ្រឹងទោះជាយ៉ាងណាគេថាស្នេហ៍មិនស្នេហ៍ស្និទ្ធព្រោះជាញឹកញាប់មានតែលោកវិចិត្រទេដែលសៅម៉ាទុកចិត្តជាងគេជិះរថយន្តពីរនាក់ទាំងយប់អត្រាតជាមួយគ្នានិងពេលខ្លះចង់ទៅលេងដល់ក្រែនាងដេកទៀតផងគ្រាន់តែនាងខាត់មិនឲ្យចូលហេតុនេះបដារាទាំងពីរពិតជាចុះសម្រុងគ្នាទាំងក្នុងនិងក្រៅឆាកមែននោះច្បាស់ជាអាចដើរតាមកន្លងសិស្សច្បងរបស់ពួកគេបាច់ជាមួយសយរតនាដែលពេលនេះក្លាយជាគូស្នេហ៍ទៅហើយក្រោយផ្ដើមស្នេហ៍ក្នុងទំនុំតែមួយដែរអ្នកជំនាញសិល្បៈលើកឡើងថាសួរវិចិត្រជាតារាមានសមត្ថភាពម្នាក់និងល្បីឈ្មោះតាំងពីមុនចូលហងមាសប៉ុន្តែមូលហេតុដែលលោកមិនសូវលេចធ្លោព្រោះតែមិនមានបទចម្រៀងចេញដិតដល់លើទីផ្សារតែម្ដងប៉ុន្តែមិនមែនតែលោកវិចិត្រម្នាក់ទេគឺម្ចាស់ពានមួយចំនួនទៀតនៅហងមាសក៏ស្ងាត់ដូចគ្នាហេតុនេះការចេញមកបង្កើតអាជីវកម្មផ្ទាល់ខ្លួនដោយលោកវិចិត្រនៅពេលនេះគឺជារឿងល្អព្រោះអាជីវៈសិល្បៈមិនថិតថេរឡើយ បីមាសសុខសាភាពន្យោពាក្យព្រហ្មចារីដែលប្រពន្ធបាននិយាយលោកតាភ្នំត្បែងថារឿងព្រហ្មចារីដែលមាសសុខសាភានិយាយនោះគឺសំដៅលើនារីគ្រប់លក្ខខណ្ឌដែលមានចិត្តស្មោះត្រង់ចំពោះប្តីមិនមែនសំដៅសន្ទះទ្វារមាសទេលោកតាបានបកស្រាយថាមនុស្សលើលោកនេះសឹងតែ 99% ទៅហើយដែលនៅមានការភ័ន្តច្រឡំអំពីព្យាង្គនីមួយៗដូចជាព្យាង្គព្រហ្មចារីតើព្រហ្មចារីមានអត្ថន័យបែបណាមនុស្សគ្រប់គ្នាតែងតែយល់ថាព្យាង្គបីម៉ាត់នេះគឺសំដៅទៅលើតែផ្លូវម្យ៉ាងគត់គឺសន្ទះទ្វារមាសរបស់ស្ត្រីតាមពិតព្យាង្គព្រហ្មចារីគឺមិនមែនសំដៅទៅលើរឿងបែបនោះទេព្រហ្មចារីសំដៅទៅលើទៅទង្វើគុណធម៌របស់ស្ត្រីដែលមានភក្តិភាពបរិសុទ្ធស្មោះត្រង់ទន់ភ្លន់មានសម្លេងពីរោះមានការបដិបត្តិខ្លួនប្រកបដោយធម៌មានសិលបរិសុទ្ធក្នុងខ្លួនជាស្ត្រីគ្រប់លក្ខខណ្ឌមានស្វាមីភក្តីចំពោះស្វាមីឬចៅហ្វាយនី ជាស្ត្រីដែលគោរពស្រឡាញ់ស្វាមីស្មោះអស់ពីដួងចិត្តគោរពព្រះអរិយាស្មោះអស់ពីដួងហឫទ័យជាស្ត្រីដែលមានដួងចិត្តត្រជាក់ជ្រាលជ្រៅគួរជាទីគោរពយ៉ាងក្រៃលែង ព័ត៌មានទី3សឹមស្រីនិតលេងឈុតឥណ្ឌាសឹមស្រីនិតនៅតែទុកលោកសុកសាន់នីជាបរិសម្នាក់ដែលរូបនាងទុកជឹកជាងគេដដែលក្នុងចំណោមតារាប្រុសទាំងឡាយដែលនាងបានរួមអាជីពប៉ុន្តែស្រីស្អាតរូបនេះអះអាងច្បាស់ច្បាស់កាលពីពេលថ្មីៗនេះថាលោកពិធីករសុកសាន់នីគ្រាន់តែជាដៃគូហាត់ប្រាណរបស់នាងប៉ុណ្ណោះខណៈប្រុសសង្ហាបានត្រឹមតែសើចអត់និយាយអ្វីទាំងអស់ គួរបញ្ជាក់ថាសឹមស្រីនិតបានបង្ហាញសកម្មភាពស្និទ្ធស្នាលជាមួយលោកពិធីករសុកសានីដោយគូស្នេហ៍កាលពីពាក់កណ្ដាលឆ្នាំ2024ក្រោយនាងចែកផ្លូវអតីតសង្សារជាអ្នករកស៊ីវិស័យអចលនទ្រព្យពួកគេបានទៅដើរលេងនៅស្រុកសៀមជាមួយគ្នានិងពេលខ្លះញ៉ាំអាហារចានតែមួយបន្តែស្រីនិតបាននិយាយថាសកម្មភាពទាំងនោះគ្មានអ្វីលើសពីមិត្តភក្តិទៅវិញស្រីនិតថែមតែមិនខ្វល់ឡើយពេលឃើញលោកសានី ត្រីតារាស្រីផ្សេងដូចជាគៀតសុវណ្ណាឡាងនិងជីជីចាប់ថោបលោកហើយអ្វីដែលធ្វើឲ្យប្រុសប្រុសបាត់សពជ្រុងនោះគឺនាងថែមទាំងបានប្រកាសកាលពីខែតុលាឆ្នាំ2025ថានាងនឹងមិនយកប្តីទេបញ្ហានេះហើយធ្វើឲ្យប្រុសប្រុសដែលលួចស្នេហ៍នាងខកចិត្តខ្លាំងព្រោះស្ដាយរូបសម្រស់នាងតែនាងថាមិនបដូរចិត្តឡើយជុំវិញការបិទបេះដូងនេះអ្នកខ្លះសង្ស័យថាស្រីនិចអាចមកពីឈឺចាប់ខ្លាំងនឹងស្នេហាចាស់ទើបបានជាងាលាចាស្នេហាបែបនេះខណៈដែលពីខែកុម្ភៈឆ្នាំ2025នាងអង្គុយយំម្នាក់ឯងព្រោះតែមានអារម្មណ៍ឯកកោខ្លាំងពេកនាងថែមទាំងដាក់បន្ទុកលើខ្លួនឯងទៀតផងដូចជាមកពីនាងឆ្នះពេកចិត្តល្អពេកនិងត្រង់ពេកទើបបានជាស្ថិតក្នុងស្ថានភាពបែបនេះអ្វីដែលគួរឲ្យកត់សម្គាល់ពេលស្រីនិចពិបាកចិត្តគេមិនដែលឃើញលោកសុកសានីចេញមកលងលំនាងជាចំហែដោយគូស្នេហ៍ដទៃឡើយទើបពេលនេះស្រីនិចចេញមកបញ្ជាក់ថែមពីលើការបកស្រាយពីមុនមុនថានាងនិងលោកសានីគ្មានអ្វីស៊ីជម្រៅលើពីមិត្តភក្តិឡើយនាងអះអាងច្បាស់ច្បាស់ថាខ្លួនចាត់ទុកលោកពិធីកររូបនេះគ្រាន់តែជាដៃគូហាត់ប្រាណប៉ុណ្ណោះសឹមស្រីនិចជាតារាសម្ដែងភាពយន្ត MV និងបង្ហាញម៉ូដលេខធ្លូមួយនាក់ដែលតារារួមអាជីពនិងផលិតករតែងតែសរសើរនៅសមត្ថភាពរបស់នាងស្រីស្អាតរូបនេះឆាក់បានតំណែងតួឯកមិនក្រោម50រឿងឡើយប៉ុន្តែរឿងអប្សរាមហាអង្គរដែលនាងលេងជាតួដ៏ទៅបីផ្សេងគ្នាដឹកនាំដោយលោកហ្វៃសំអាងនៅមិនទាន់ដាក់បញ្ចាំងទេបើទោះជាបានថតចប់តាំងពីឆ្នាំ2025អ្វីដែលគួរឲ្យកត់សម្គាល់ថ្មីថ្មីនេះស្រីនិតបានទៅតាំងខ្លួនជាកូនក្រមុំឥណ្ឌាស្អាតដូចទេពអប្សរតែនាងប្រាប់ទៅហ្វេនថាទម្រាំតែបានស្អាតប៉ុណ្ណឹងនាងអៀនខ្លាំងណាស់សឹមស្រីនិតប្រាប់អ្នកយកព័ត៌មាននគរធំនៅរសៀលថ្ងៃទី6ខែមិនិនាឆ្នាំ2026ថាឈុតដែលនាងគ្រងមកជាឈុតហិណ្ឌូឥណ្ឌាដែលរចនាឡើងពីស្ទូឌីអូមួយចេញពីឈុតរាជធីតាក្សត្រណាមនាគីវិជ័យសូរិយទេវីរៀបចំដោយលោកប្រាក់ភក្តីតាមប្រភពថាសឹមស្រីនិតក្រោយចែកផ្លូវសង្សារចាក់និងថាលោកសានីមិនមែនជាសង្សារថ្មីនាងនោះស្រីស្អាតកាន់តែមានមន្ត្រាស្នេហ៍មិនធម្មតាមានបរិកកាន់តែច្រើនចង់ធ្វើជាសង្សារថ្មីនាងប៉ុន្តែគួរឲ្យស្ដាយការតាំងចិត្តថាមិនយកស្វាមីជារៀងរហូតដោយគ្មានមូលហេតុរបស់ស្រីនិតធ្វើឲ្យបរិសទាំងនោះបានត្រឹមមិនអស់ចិត្តនិងចង់ឲ្យនាងលុបចោលការតាំងចិត្តបែបនោះជាបន្ទាន់ទៀតផងដោយលើកហេតុផលថាបើនាងមិនយកប្តីបានកូនមកពីណាតពូជ